ទោះនេះជំនជាទីគ្រប់ការពិភေးថ្មីថ្មីនេះមានសេចក្តីថ្លែងការណ៍ចេញផ្សាយជាបន្តបន្តពីក្រសួងកាបរតិជនដោយទីក្រុងពេខាំងមិនបានគ្រប់តสงครามរបស់រុស្ស៊ីនៅអ៊ុយក្រែននោះទេតែក៏មិនបានថ្កោលទោសរុស្ស៊ីនោះដែរស្របទៅជាមួយគ្នានេះក៏មានបទវិភាអន្តរជាតិថ្មីមួយបានលើកឡើងដើម្បីចោទជាសំណួរថាสงครามនៅអ៊ុយក្រែនតើចិនឈរខាងណាឲ្យប្រកាសដូចនេះដើម្បីទទួលជ្រាបលំអិតពីការចោទសួររបស់បទវិភាអន្តរជាតិខាងលើជាបន្តសំឡេងអ្នកនាងតាម បានទេសនានឹងសិក្តីរេការទាំងស្រុងពីបទវិភិអន្តរចិត្តនេះដូចតទៅ បណ្ដាប្រទេសលោកខាងលិចដឹកនាំដោយសហរដ្ឋអាមេរិកបានថ្កោលទោសនិងកំពុងបន្តការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងរុស្ស៊ីជុំវិញសង្គ្រាមនៅអ៊ុយក្រែនដែលលោកពូទីនហៅថាគឺជាប្រតិបត្តិការយោធាពិសេសអាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបក៏បានអំពាវនាវឱ្យចិនផ្កោតទោសកម្មភាពរបស់រុស្ស៊ីដែលពួកគេចាត់ទុកថាគឺជាតង្វើឈ្លានពានផងដែរបន្ទាប់ចាប់តាំងពីលោកពូទីនបញ្ជាឱ្យกองតោបរុស្ស៊ីវាយលុកចូលអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈមកចិននៅតែប្រកាន់ជំហរ ច្បាស់ល្អតាមរយៈសេចក្តីថ្លែងការណ៍ចេញផ្សាយជាបន្តបន្តដោយក្រសួងកាពរតិចិនទីក្រុងបេកាំងបានបានគាំទ្រសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែននោះទេតែក៏មិនបានថ្កោលទោសរុស្ស៊ីនោះដែរម្ល៉េះហើយថាតើចិនកំពុងកាត់អ្វីហើយចិនឈរនៅខាងណាឲ្យប្រកាសតើលោកពូទីនបានប្រាប់លោកស៊ីជីនពីងជាមុនពីប្រតិបត្តិការយុធធានានៅអ៊ុយក្រែនឬកាសែតអាមេរិកញូវយ៉កថាមដែលផ្អែកទៅលើប្រភពដែលខ្លួនទទួលបានពីក្រមរដ្ឋមន្ត្រីអាមេរិកបានឲ្យដឹងកាលពីដើមខែមីនាកន្លងទៅថា ដឹងជាមួយទៅហើយពីប្រតិបត្តិការយោធារបស់ពូទីនដែលក្រុមមន្ត្រីជាន់ខ្ពស់ចិនបានស្នើទៅកាន់ក្រុមមន្ត្រីជាន់ខ្ពស់រុស្ស៊ីកាពីដើមខែកុម្ភៈកន្លងទៅឲ្យបញ្ជាពេបបាកាវីប្រហារទៅលើអ៊ុយក្រែនរហូតចាំដល់ប្រតិការកីឡាអូឡ িম ពិករដូវរងារប្រចាំទីក្រុងបេកាំងបិទបញ្ចប់ហ្នឹងប៉ុន្តែចិនបានច្រានចោលនៅសេចក្តីរីកាបែបនេះបើគេមើលទៅលើសកម្មភាពរបស់មន្ត្រីតូតប្រចាំ UN វាហាក់ដូចជាទីក្រុងបេកាំងពិតជាមិនបានដឹងជាមួយឡើយនឹងមានការភ័យខ្លាច អាចជាខ្លាំងនៅពេលបានលើដំណឹងថាលោកពូទីនបានប្រកកម្លាំងយោធាទៅលើអ៊ុយក្រែនរហូតដល់ខ្លួនມັນបានត្រៀមខ្លួនចម្លៀសប្រជាពលរដ្ឋចិនដែលរស់នៅក្នុងប្រទេសអ៊ុយក្រែនឋានផ្ទਿੱងផងយ៉ាងណាក៏ដោយអ្វីដែលគេអាចនិយាយបាននោះគឺថាសង្គ្រាមនៅអ៊ុយក្រែនកើតមានឡើងចំពេលដែលទំនាក់ទំនងរវាងរុស្ស៊ីឈីនពីងនិងលោកពូទីនកាន់តែជិតស្និទ្ធនឹងគ្នាខ្លាំងជាងពេលណាណាទាំងអស់ម្ល៉េះហើយចម្លើយចាក់លាក់មួយនៃសំណួរខាងលើប្រហែលជាគ្មាននរណាផ្សេងអាចឆ្លើយបានឡើយក្រៅតែពីលោកឈីន ពេញដែលជាអ្នកមានសິດសម្រាប់រឿងគ្រប់យ៉ាងនៅក្នុងប្រទេសចិនតែចិនឈរនៅខាងຫນ້າឲ្យប្រកាស តាមរយៈសេចក្តីថ្លែងការណ៍ជាចារណរបស់ក្រសួងការបរទេសចិនទីក្រុងប៉េកាំងបានបញ្ហាចំណោះអភិជាក្រិតតបិដ្ឋមូលដ្ឋានគ្រឹះមួយនៃនយោបាយការបរទេសចិនគឺมันជាឫសជ្រែកនៃកិច្ចការផ្ទៃក្នុងនិងគោរពបូរណភាពទឹកដីនៃបណ្ដាប្រទេសដទៃក្នុងនោះរួមមានទាំងប្រទេសអ៊ុយក្រែនផងដែរតែប្រំពេជាមួយគ្នាក្រសួងមន្ត្រីចិនបានអះអាងថាតំណាក់ទំនងរវាងចិននិងរុស្ស៊ីបានឈានដល់ដំណាក់ការគ្មានព្រំដែនកំណត់ហើយក៏បានឆ្លិតឫគុណផងដែរថាសង្គ្រាមនៅអ៊ុយក្រែន ការមិនឡើងដោយសារតែកំហុសរបស់สหរដ្ឋអាមេរិកនិង NATO ដែលជាអ្នកយកសំដេចនៅលើភ្លើងដែលកំពុងតែឆេះតាមរយៈការបញ្ការនៃការពង្រីកกองទ័ពនៅក្បែរដំបន់ព្រំដែនរុស្ស៊ីសម្រាប់ចិនអាមេរិកនិង NATO គួរតែយកចិត្តទុកដាក់ចំពោះការស្នើពីការធានាសន្តិសុខរបស់រុស្ស៊ីហើយថាការដាក់ទណ្ឌកម្មមិនមែនជាមធ្យោបាយល្អនៅក្នុងការដោះស្រាយជម្លោះនោះទេដែលភាគីពពកព័ន្ធគួរតែរសារការអត់ធ្មត់និងត្រឡប់មករកិច្ចសន្ទនាតើចិនអាចចំណេញពីសង្គ្រាមនៅអ៊ុយក្រែន បាទតាមក្រុមអ្នកជំនាញចិនមិនចង់ឃើញសង្គ្រាមនៅអ៊ុយក្រែនផ្ទុះឡើងនោះឡើយព្រោះថារុស្ស៊ីជាមិត្តដ៏ជិតស្និទ្ធរីឯអ៊ុយក្រែនគឺជាដែលគូរកស៊ីដែលបានចូលរួមនៅក្នុងកម្មិទ្ធផ្ដុយផ្ដាំខ្សែក្រវាត់នឹងផ្លូវរបស់រុស្ស៊ីជីងពីងតាំងតែពីឆ្នាំ2017មកម្លេះមួយវិញទៀតចិនក៏មិនចោទចិត្តនៅភាពចលាចលដែរត្បិតថាសេដ្ឋកិច្ចចិននិងសេដ្ឋកិច្ចសកលគឺមានទំនាក់ទំនងនឹងគ្នាហើយអ្វីដែលចិនចង់បាននោះគឺស្ថិរភាពពាណិជ្ជកម្មសម្រាប់កํานានសេដ្ឋកិច្ចរបស់ខ្លួនដូច្នេះថា តើចំណឹង២សង្គ្រាមនេះដែរឬទេបើតាមក្រុមបញ្ញវន្តនិងប្រពំសັບໄសរតចិននៅក្នុងសង្គ្រាមអ៊ុយក្រែនយ៉ាងហោចណាស់វាធ្វើឲ្យអាមេរិកនិងអឺរ៉ុបច្របដៃជាមួយរុស្ស៊ីជាពិសេសគឺវាអាចទាញចំណាប់អារម្មណ៍របស់អាមេរិកចេញពីយុទ្ធសាស្ត្រ Indo-Pacific ឬការតាមខ្លំមើសកម្មភាពរបស់ចិននៅក្នុងតំបន់អាស៊ីបានមួយគ្រាដែរហើយកាន់តែប្រសើរទៅទៀតសង្គ្រាមនេះនិងកាន់តែធ្វើឲ្យរុស្ស៊ីពឹងផ្អែកទៅលើចិនរឹតតែខ្លាំងតើចិនអាចជួយឲ្យរុស្ស៊ីឈ្នះឬចិនត្រូវបាន ស្គាល់ថាគឺជាប្រទេសមួយដែលមានការប្រុងប្រយ័ត្នបំផុតនិងជាកំពូលមហាអំណាចថ្មីមួយដែលកំពុងតែលេចមុខមាត់នៅលើឆាកអន្តរជាតិរហូតដល់สหរដ្ឋអាមេរិកចាត់ទុកថាគឺជាដៃគូប្រចាំភូមិសាស្ត្រនយោបាយធំបំផុតរបស់ខ្លួននៅក្នុងសតវតីទី21ដំណែងតំណងរបៀបរុស្ស៊ីនឹងចិនបានិចាំរានធំធាត់ពីមួយឆ្នាំទៅមួយឆ្នាំប៉ុន្តែចិនមិនផ្ដោតចំណុយយោធាឬដំណោះស្រាយតាមមជ្ឈបាយយោធាណាមួយជួយដល់ប្រទេសរុស្ស៊ីនោះឡើយគណៈកំពុងចប់ដំណកម្មពី សំណាក់សហរដ្ឋអាមេរិកនឹងសម្ព័ន្ធមិត្តលោកខាងលិចអ្វីដែលរុស្ស៊ីអាចសង្ឃឹមបាននោះគឺមិត្តចិនឯងដែលអាចជួយបង្កើនការពេញប្រេងអ៊ូស្មាន់និងធម្មពលពីទីក្រុងមូស្គូតែទោះជាយ៉ាងនេះក្តីប្រសិនបារុស្ស៊ីកថាចិនអាចនឹងដើររំលងទនកម្មលោកខាងលិច១៣ខ្លួននោះវាប្រហែលជារឿងមួយដែលធ្វើឲ្យទីក្រុងមូស្គូខកចិត្តទៅវិញដោយហេតុថានៅចង់បញ្ចាប់ចិននឹងនៅតែឈរនៅខាងខ្លួនឯងបានន័យថាចិននឹងមិនឈောពេញទនកម្មជំនួសរុស្ស៊ីទេហើយក៏មិនអាច អូតានិកាឬក៏ក្រុមហ៊ុនចិនត្រូវជាប់តនកម្មរបស់សហរដ្ឋអាមេរិកនិងអឺរ៉ុបដែលជាទីផ្សារធំបំផុតសម្រាប់តំណែងរបស់ខ្លួននោះដែរតើចិននឹងធ្វើដោយមិនដេចបើសង្គ្រាមអ៊ុយក្រែនផ្ទុះជាចំនួនរវាងណាតូនិងរុស្ស៊ីសហរដ្ឋអាមេរិកនិងណាតូមកទល់នឹង mong នេះនៅតែប្រកັນចំហថាពួកគេនឹងមិនបញ្ជូនកងទ័ពឲ្យទៅជួយអ៊ុយក្រែនប្រយុទ្ធជាមួយនឹងកងទ័ពរុស្ស៊ីនោះទេតែបានប្រមាណថាពួកគេត្រៀមខ្លួនជាស្រេចនឹងក្នុងការចាត់វិធានការឆ្លើយតតភ្លាមភ្លាមបើរុស្ស៊ីបង្ក ការគម្រាមកំហែងឬបើកការវិប្រហាណាមួយលើបណ្ដាប្រទេសជាសមាជិក NATO ជាការប៉ះសង្គ្រាមឬចំលោះណាមួយដែលបង្កឲ្យសេដ្ឋកិច្ចអាមេរិកនិងអឺរ៉ុបរង្គោះរង្គើចាំងឬមិនចាំងវានឹងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចចំណាយពីព្រោះថាអាមេរិកនិងអឺរ៉ុបគឺជាទីផ្សារដ៏ធំសម្រាប់ទំនិញចំណាយដូច្នេះនៅក្នុងករណីដែលសង្គ្រាមអ៊ុយក្រែនផ្ទុះទៅជាចំលោះរវាង NATO និងរុស្ស៊ីរឿងមុនគេដែលចំណាយអាចធ្វើបាននោះគឺនឹងឲ្យឆ្ងាយពីចំលោះហើយឡើងទៅឆោននៅលើកំពូល និងដើម្បីសម្លឹងរកផលប្រយោជន៍ដែលចិនអាចប្រ მო មបានពីចំនួនរវាង NATO និងរុស្ស៊ីតើដំណាក់តំណងរវាងចិននិងរុស្ស៊ីគឺជាប្រព័ន្ធសម្ព័ន្ធមិត្តឬចិនបានបញ្ជាក់ច្បាស់ច្បាស់ថាដំណាក់តំណងរបស់ខ្លួនជាមួយនឹងរុស្ស៊ីគឺគ្មានព្រំដែនកំណត់ហើយប្រទេសទាំងពីរមានប្រព័ន្ធដឹកនាំរដ្ឋដៃអំណាចស្ថិតនៅលើមនុស្សម្នេដូចគ្នានិងមានសត្រូវរួមគឺអាមេរិកនិងលោកខាងលិចមកពីសម្បកក្រៅដំណាក់តំណងរវាងចិននិងរុស្ស៊ីពិតជាស្អិតរមួតនឹងគ្នាពិតមែនប៉ុន្តែពួកគេ ចាំចង់បានប្រព័ន្ធសម្ព័ន្ធមិត្តឡើយ តើមកពីហេតុអ្វីហេតុផលគឺនៅត្រង់ថាប្រព័ន្ធសម្បនមិត្តគឺត្រូវបានចងភ្ជាប់ដោយពាក្យសັນញ្ញាមានន័យថានៅពេលដែលនរណាម្នាក់វាយប្រហារទៅលើសម្បនមិត្តរបស់អ្នកអ្នកត្រូវតែចេញមុខកាពីនិងលោកដែលចូលជួយពួកគេសម្រាប់ចិនសង្គ្រាមរបស់លោកពូទីននៅអ៊ុយក្រែនបានបង្ហាញយ៉ាងច្បាស់ថាចិនក៏ត្រូវព្រោះថាបើតំអ្នកតំណងរវាងចិននិងរុស្ស៊ីសព្វថ្ងៃជាសម្បនមិត្តបលេះចិនត្រូវចេញមុខកាពីឬក៏ចូលរួមក្នុងសង្គ្រាមជាមួយរុស្ស៊ីបាត់ទៅហើយការមិន ចូលប៉សម្ពន្ធគឺជានយោបាយមួយរបស់ចិនជាយូមមកហើយដែលក្រុមបញ្ញវ័ន្តចិនយល់ស្របដូចគ្នាថានៅក្រៅប៉សម្ពន្ធនឹងធ្វើឲ្យចិនមានសេរីភាពក្នុងការអនុវត្តគោលនយោបាយកាបរទេសរបស់ខ្លួន។កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលិស២អាហារ